Hello ដល់ផ្លូវកាច់ចូលទៅភូមិខ្ញុំហើយនេះតពីវីដេអូមុនហើយនេះគឺខ្លោងទ្វារចូលទៅវត្តស្លោខ្លាញ់ហ្នឹងអញ្ចឹងភូមិខ្ញុំអត់ទៅដល់វត្តទេនៅចេញពីខ្លោងទ្វារនេះទៅ500ម៉ែត្រហ្នឹងមកដល់ផ្ទះខ្ញុំតែម្ដងបើនិយាយពីផ្លូវថ្នល់បងប្អូនតាំងពីខ្ញុំកើតមករហូតដល់ខ្ញុំឥឡូវអាយុជិត40ឆ្នាំហើយផ្លូវនេះនៅតែហុយដដែលអត់មានបាត់ហុយទេគឺនៅតែហុយរក្សាភាពដើមបានអស់ខ្លះបដូរតែមនុស្សពីក្មេងចាស់អស់ហើយផ្ទះពីមុនមានច្រើនឥឡូវផ្ទះខ្លះក៏លែងមានសាគេដូរទីលំនៅហើយក្មេងៗក៏ធំច្រើនហើយអ្នកខ្លះខ្ញុំមើលអត់ស្គាល់ដែរដោយសារពួកគាត់ធំលឿនហើយណាមួយខ្ញុំចេញពីភូមិស្រុកហ្នឹងយូរហើយអត់សូវបានមកលេងទេអញ្ចឹងក្មេងៗខ្លះក៏គាត់នៅស្គាល់ខ្ញុំតែខ្ញុំអត់ស្គាល់គាត់ហើយក្មេងៗខ្លះក៏យើងនៅស្គាល់គ្នាទៅវិញទៅមកដែរក្រុមដល់ពេលខ្លះពួកគាត់ក៏អាចហ៊ាននិយាយរកយើងក៏អត់បាននិយាយហ៊ាននិយាយរកគាត់ដែរខ្លាចលោកគាត់អត់ស្គាល់ឥឡូវមកដល់ផ្ទះម៉ែហើយភូមិអត់ទាន់អ៊ូអរទេដោយសារតែថ្ងៃនេះជាថ្ងៃត្រៀមទេអត់ទាន់ចូលឆ្នាំគឺចូលពេលថ្ងៃស្អែកចឹងក្នុងភូមិអត់ទាន់មានសំឡេងអ៊ូអរទេមកដល់ឃើញពុកកំពុងបោះទីធ្លាក្នុងផ្ទះហ្នឹងហើយម៉ែនៅក្នុងចក្រានបាយនោះនេះចក្រាននៅតែរបៀបបុរាណដដែលអត់នៅអភិរក្សហើយវិទូមកដល់អត់មានអីទេគឺរោគយន្តមុនគេហើយដោយសារគាត់អត់ដែលឃើញហើយគាត់ចូលចំណែកឯបងប្អូនខ្ញុំអីតើល្ងាចមិនគាត់មកដល់ដោយសារពេលព្រឹកនេះគាត់រៀបចំខ្លួនចេញពីកន្លែងធ្វើការគាត់មកដែរខ្ញុំមកដល់មុនដោយសារតែខ្ញុំសម្រាប់បានមុនអញ្ចឹងខ្ញុំមកដល់ផ្ទះបានមុនគេអញ្ចឹងបងអូននិងបងស្រីខ្ញុំអីគាត់នៅកន្លែងធ្វើការគាត់ឡើយទេតើស្អែកបានគាត់មកដល់ព្រោះថ្ងៃស្អែកឡើងយើងត្រូវទៅបាំងស្គរនៅផ្ទះយាយអញ្ចឹងគាត់មកឲ្យតន់នៅកម្មវិធីហ្នឹងហើយវិទូឆ្នាំនេះអាយុ7ឆ្នាំហើយអញ្ចឹង8ឆ្នាំនៅខែ7នេះអាយុ8ឆ្នាំហើយចូលថ្ងៃគាត់រៀនថ្នាក់ទី2នៅខេត្តបាត់ដំបងហ្នឹងហើយនៅពេលព្រឹកគាត់រៀននៅសាលារដ្ឋពេលរសៀលគាត់រៀននៅសាលាឯកជនរៀនភាសាអង់គ្លេសអញ្ចឹងមកដល់ឃើញថាសាំងនេះវាមានកកអីនៅបាតអាងនឹងវាច្រើនពេកអញ្ចឹងខ្លាចទៅពិបាកពេលមួយទឹកតែលំមាស់ខ្លាចអីអញ្ចឹងហើយគាត់នាំកូននាំចៅជួយស្ដារជួយលាងឲ្យស្អាតឲ្យព្រោះម៉ែគាត់រវល់ចាស់គាត់មិនមានពេលចូលទៅក្នុងអាងអីធ្វើទេហើយណាមួយកាលធ្វើអាងនេះអត់បានដាក់ទីយោសម្រាប់បង្ហូរចេញនៅបាតខាងក្រោមវាស្រួលយើងនេះដល់អញ្ចឹងទៅខ្ញុំត្រូវឡើងទៅខាងលើហ្នឹងគឺដើម្បីដួសឡើងក្នុងចាំខាងលើចូលក្នុងដើម្បីដងចេញដងតិចរហូតដល់អស់ហើយលាងបានបូមទឹកដាក់សាថ្មីការដែលធ្វើលុយមិនគ្រប់គ្រាន់លុយមិនមានច្រើនអញ្ចឹងទៅមិនបានបិទក្រូបិទអីឲ្យមើលទៅឃើញស្អាតទេហើយក្នុងនេះក៏អត់មានប្រព័ន្ធដែរអញ្ចឹងប្រព័ន្ធនៅខាងក្រៅនោះផ្សេងមួយទៀតចឹងក្នុងនេះបានតែងូតទឹកអីទេអញ្ចឹងបើចង់បាត់ជើងធំអីគឺចេញទៅខាងក្រៅផ្ទះវិញប្រព័ន្ធនៅខាងក្រៅហើយទម្លាប់អ្នកភូមិឬចាស់ពីដើមមកគឺនៅក្នុងភូមិខ្ញុំគឺគាត់អត់ទម្លាប់ធ្វើបង្គន់នៅក្នុងផ្ទះទេបង្គន់គឺដាច់ខាតត្រូវតែធ្វើនៅផ្នែកមួយនៃដីមិនមែននៅជាប់ជាមួយផ្ទះទេប៉ុន្តែឥឡូវគេដូរហើយដើម្បីឲ្យងាយស្រួលក្នុងការយើងចូលប្រើប្រាស់អញ្ចឹងគឺគេធ្វើនៅជាមួយក្នុងផ្ទះនឹងម្ដងអនងើបសំនឹងអាកាសធាតុក្តៅផងបាច់នឹងចូលនៅធុញពុកឲ្យទូរស័ព្ទអីមួយអាយុមិនតាន់ដល់40ទេតែសក់ខ្ញុំនឹងជ្រុះអស់ហើយស្មើនឹងគេអាយុ50 60ឲ្យតែមកដឹងមកសាមកៅទៀតនោះហ្នឹង